ចឹងថ្ងៃហ្នឹងយើងនឹងរៀនតកតងជាមួយនឹងកម្មវិធី Excel ហើយជាដំបូងមុននឹងអ្នកទាំងអស់គ្នាចូលមករៀនកម្មវិធី Excel អ្នកទាំងអស់គ្នាប្រហែលជាចង់ធ្វើអីឬក៏ស្គាល់ Excel តិចតួចមួយចំនួនហើយចឹងប៉ុន្តែនៅក្នុងហ្នឹងខ្ញុំចង់ប្រាប់ថាកម្មវិធី Excel ដែលខ្ញុំលើកយកមកបរៀននេះគឺជា version ចុងក្រោយគឺ version 2019ហើយយើងដឹងហើយថាកម្មវិធី Excel អាចប្រើការងារមួយចំនួនដូចជាសម្រាប់រៀបចំបញ្ជីឈ្មោះឬក៏យើងអាចធ្វើវិក័យប័ត្រធ្វើអីនៅក្នុង Excel របស់យើងហើយមួយទៀតយើងអាចធ្វើជាលក្ខណៈ graphic ដោយសារយើងមានតារាង table អីផ្សេងផ្សេងហ្នឹងបន្ទាប់មកទៀតយើងអាចយកតារាងទិន្នន័យទាំងអស់ហ្នឹង generate ជា graph ជាអីផ្សេងផ្សេងឬក៏ការងារប្រើប្រាស់រូបមន្តមួយចំនួនតាក់ទងជាមួយនឹងការងាររដ្ឋបាលគណនីហិរញ្ញវត្ថុធនាគារអីឬក៏ប្រកាសពុនបិទបញ្ជីអីរបស់អ្នកគណនីភិជ្ជរានហើយមួយទៀតយើងអាចនិយាយថាការងារងាយស្រួលក្នុងការរៀបចំទិន្នន័យរបស់យើងដូចជានិយាយមួយតាក់ទងជាមួយពិន្ទុសាសឬក៏អីហ្នឹងយើងអាចធ្វើការនៅក្នុង Excel បានយ៉ាងងាយហើយនៅក្នុងនឹងដែរតាក់ទងជាមួយនឹងការសរសេរកូដដើម្បីទាញទិន្នន័យពី Excel មួយទៅកាន់ Excel មួយទៀតនឹងការប្រើប្រាស់សម្រាប់លក្ខខណ្ឌផ្សេងផ្សេងជាច្រើនទៀតអញ្ចឹងនៅក្នុងហ្នឹងយើងគោលដៅដែលយើងចូលមករៀនយើងច្បាស់ជាដឹងហើយតកតងជាមួយ Excel ហើយដៃបានយើងចូលមករៀន Excel អញ្ចឹងខ្ញុំនឹងនិយាយតែប៉ុណ្្នឹងទេហើយអ្វីដែលខ្ញុំនឹងចង់បង្ហាញអ្នកនរគ្នាហ្នឹងគឺរបៀបការប្រើប្រាស់នៅក្នុង Excel ហ្នឹងហើយកន្លែងណាគេហៅអីកន្លែងណាហៅអីនៅលើផ្ទាំង window របស់វាអញ្ចឹងកន្លែងហ្នឹងយើងចូលទៅមើលនៅក្នុងនេះយើងអាច search មកនៅក្នុងនេះកន្លែងនេះ Excel អញ្ចឹងវានឹងបង្ហាញ Excel មកឲ្យយើងហ្នឹងអានេះដោយសារខ្ញុំអត់តន់ crack ទេប៉ុន្តែខ្ញុំដោយសារខ្ញុំអត់ចង់ប្រើរបស់ crack អញ្ចឹងបើសិនជាអ្នកទាំងអស់គ្នារស់មានតែសោះ download crack គាត់បានទេអ្នកទាំងអស់គ្នាអាចcomment នៅក្នុង YouTube ហ្នឹងមកខ្ញុំ comment ជា email ឬក៏អីមកខ្ញុំនឹង send តាម email ឲ្យពួកអីស្រួល send តាម email តាម Google Drive អីអញ្ចឹងអាច comment នៅក្នុងហ្នឹងមកអញ្ចឹងនៅក្នុងចូលមកដល់ដំបូងយើងចូលមកដល់ផ្ទាំង window របស់វាដំបូងបើសិនជាធម្មតាអ្នកទាំងអស់គ្នាប្រហែលជាអត់មានឃើញអីអញ្ចឹងឯងអញ្ចឹងនៅក្នុងហ្នឹងយើងអាចលក្ខណៈថាចូលមកដំបូងឃើញប៉ុណ្្នេះអញ្ចឹងអ្វីដែលយើងចូលមកធ្វើដំបូងគឺយើងយក blank worksheet ហ្នឹងមកយើងចូលមកដល់នៅក្នុងហ្នឹងខ្ញុំនឹងបញ្យល់មួយមួយថានៅក្នុងហ្នឹងវាមានអីគេខ្លះអញ្ចឹងដូចកន្លែងនេះវាមាន menu មួយឈ្មោះថា file អញ្ចឹង file ហ្នឹងតាមពិតគឺជាគេហៅថា file tab ហ្នឹងជាប៊ូតុងមួយសម្រាប់ចូលទៅប្រើប្រាស់នៅក្នុងហ្នឹងវាមានការងារមួយចំនួនមានថាបើសិនជាលក្ខណៈថាយើងចង់ save ឯកសារពេលយើងចុចនៅក្នុង file tab ហ្នឹងយើងមើលពេលខ្ញុំចុច file ហ្នឹងវានឹងបង្ហាញមកហើយនៅក្នុងវាមាន new file ឬក៏ open file ដែលយើងធ្លាប់បង្កើតហើយមួយទៀតនៅក្នុងនេះយើងអាច save file របស់យើងមានថារបស់ file ថ្មីខ្ញុំអាច save file ចាំមកថាខ្ញុំចង់ save file ទុកកន្លែងណាមួយចឹងចុះចាំមាននៅក្នុង desktop ខ្ញុំបង្កើត folder មួយមក learn basic excel excel អូខេអញ្ចឹងនៅក្នុងហ្នឹងខ្ញុំដាក់ឈ្មោះរបស់ខ្ញុំមកថាមួយមួយអញ្ចឹងឯងវីដេអូមួយ introduction to excel អូខេអញ្ចឹងកន្លែងហ្នឹងមានន័យថាខ្ញុំនឹង save file ខ្ញុំហើយទៅកាន់ folder មួយនៅក្នុង desktop basic excel ហ្នឹងដែលមានឈ្មោះថាវីដេអូ1 introduction to excel អញ្ចឹងនៅកន្លែងហ្នឹងយើងចាំថាបើសិនជាយើងចង់ save excel ចង់បើក excel ឬមួយទៀតអ្នកទាំងអស់គ្នាអាច save ការងារហ្នឹងជា PDF បានទៀតកន្លែង save អស់នេះតួនាទីរបស់វាគឺមានន័យថាអាច save excel រួមជាលក្ខណៈ format អីផ្សេងជា PDF ជាអីណាផ្សេងកន្លែងហ្នឹងខ្ញុំនឹងបញ្ចូលនៅពេលក្រោយទៀតហើយមានការងារមួយចំនួនទៀតនៅក្នុងនេះអញ្ចឹងយើងនឹងរៀននៅមេរៀនបន្តទៀតអូខេបន្តមកទៀតអ្វីដែលអ្នកទាំងអស់គ្នាគូដឹងមួយទៀតគឺតកតងជាមួយនឹងនេះ quick bar quick bar ហ្នឹងគឺតាមពិតសម្រាប់យើងប្រើប្រាស់យើងអាច add
របស់មួយចំនួនចូលមកក្នុងហ្នឹងមានឲ្យខ្ញុំចង់ការងាររបស់ខ្ញុំភាគច្រើនខ្ញុំចូលចិត្តអីគេធ្វើ quick មានផ្សេង email អញ្ចឹងខ្ញុំអាច custom មានឲ្យខ្ញុំអាច add អាហ្នឹងចូលមកក្នុងនេះបានតែពិតយើងអាច remove វាចេញពីហ្នឹងមានឲ្យខ្ញុំចុចអាហ្នឹងទៅអាចអត់ឃើញអាហ្នឹងប៉ុន្តែដោយសារការងារណាយើងចាំបាច់ត្រូវធ្វើច្រើនដងយើងអាច add វាចូលក្នុងហ្នឹងហើយអាហ្នឹងខ្ញុំនឹងប្រាប់ថាដើម្បី add ហ្នឹងបានធ្វើមិនទៀតចឹងអ្វីដែលយើងត្រូវធ្វើថ្ងៃហ្នឹងគឺយើងស្គាល់វាថាហ្នឹងអីគេអាហ្នឹងគេហៅថា quick access toolbar ចឹងបន្ទាប់មកទៀតនៅក្នុងហ្នឹងយើងមានអីគេមានការងារមួយចំនួនទៀតដូចជានៅក្នុងនេះវាគេហៅ tab ឬក៏ខ្ញុំភាគច្រើនខ្ញុំហៅថា menu របស់ខ្ញុំហ្នឹងគឺកន្លែងហៃការងារមួយចំនួនការងារមួយចំនួននេះគឺយើងប្រើនៅកន្លែងនេះការងារយើងគឺប្រើនៅកន្លែងនេះមានណានៅក្នុងហ្នឹងមែនបើធម្មតាគេហៅថា tab name ឬក៏របស់យើងហ្នឹងមានអីគេមាន home មាន insert មាន page layout មានអីគេ formula មានអីហ្នឹងអញ្ចឹងនៅក្នុងហ្នឹងវាមាន tab name សម្រាប់បញ្ជាមានដូចជា home ជាអីហ្នឹងបន្ទាប់មកទៀតមាន title bar សម្រាប់ worksheet របស់យើងមួយមួយយើងមើលថាវាយើងចង់ដឹងឈ្មោះ file យើងឈ្មោះអីគេនេះកន្លែងនេះអញ្ចឹងគឺគេហៅថា title bar ជាឈ្មោះ file របស់យើងនៅក្នុងហ្នឹងវាបង្ហាញឈ្មោះ worksheet របស់យើងថា worksheet អីគេឬឈ្មោះ file យើងអីគេបន្តមកទៀតនៅក្នុងហ្នឹងយើងចង់បិទ Excel យើងមាន option ច្រើនយើងអាច alt f4 ដោយប្រើ command alt f4 ឬក៏មួយទៀតយើង click លេខនេះអញ្ចឹង click នេះគឺវានឹងបិទហើយអញ្ចឹងបន្តមកទៀតនៅក្នុងនោះវាមាន row មាន column អញ្ចឹងយើងនិយាយនៅក្នុងនេះមានថាអានេះគឺមួយ row មួយ row មានថាមួយជួរដេកអញ្ចឹងមកបន្តមកទៀតអានេះយើងជា column របស់យើងប៉ុន្តែអាសួរថាមួយមួយនឹងគេហៅអីគេគេហៅវាថា cell អញ្ចឹងមានថាជួរដេកនិងជួរឈរប្រសពគ្នាមួយវាបានជា cell មួយអញ្ចឹងនៅក្នុងហ្នឹងវាមានរបស់ច្រើនទៀតតកតងជាមួយនឹងzoom យើងចង់ឲ្យការងាររបស់យើងធំមានតែយើងស្រួលមើលអញ្ចឹងយើងចុច control ហើយ scroll mouse ក៏បានដែរឬក៏មួយទៀតយើងមកមើលខាងស្ដាំនេះក្រោមនេះយើងអាច zoom ការងាររបស់យើងឲ្យតូចឬក៏ធំតាមហ្នឹងមកដែរហើយបន្ទាប់មកទៀតអានេះករណីដែលការងារយើងមានច្រើនមានតែយើងមានការងារនេះមួយមានតែមក file Excel របស់យើងវាអាចមានច្រើន sheet អាហ្នឹង sheet ហ្នឹងគឺជាគេហៅថាជាកន្លែងការងាររបស់យើងធ្វើការផ្ទាំងការងាររបស់យើងក៏បានដែរអាហ្នឹងយើងនឹងរៀនបន្តិចទៀតថាវាមានអីគេខ្លះហើយបន្ទាប់មកទៀតនៅក្នុងនេះវាមានការងារមួយចំនួនតកតងជាមួយនឹងរូបមន្តអីយើងអាចចូលមើលនៅក្នុងនេះបានយើងនឹងបង្ហាញមួយមួយតកតងជាមួយរូបមន្តនៅក្នុង Excel របស់យើងគ្រាន់តែខ្ញុំចង់ប្រាប់ថាបើសិនជាយើងចង់ធ្វើការតកតងជាមួយរូបមន្តមួយអីយើងអាចមកចូលមើលកន្លែងហ្នឹងហើយនៅក្នុងហ្នឹងជារួមនៅក្នុង cell នីមួយៗហ្នឹងយើងមានអាចធ្វើអីផ្សេងបានដូចកន្លែងនេះអញ្ចឹងមានថាបើសិនជាខ្ញុំមានតម្លៃលេខអញ្ចឹងយើងការងារមួយចំនួនមានថាខ្ញុំចង់បានអីគេ number ចុះ NO របស់ខ្ញុំចុះមានន័យថាខ្ញុំចង់បានលេខរៀងលេខអីជីអញ្ចឹងការងារហេតុអីបានយើងត្រូវការ Excel យើង select តែ2ហ្នឹងមកយើងចង់បានប្រមាណអ្នកវាអូសអូតូយើងអញ្ចឹងការងារមួយចំនួននឹងដោះស្រាយនៅក្នុង Excel របស់យើងនឹងអញ្ចឹងខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាមួយមួយតកតងជាមួយនឹងការងារទាំងអស់ហ្នឹងហើយអ្នកទាំងអស់គ្នាបើសិនជាឆ្ងល់ឬក៏មានសំណួរអីមែនទេខ្ញុំបរៀនធម្មតាយើងបរៀនមេរៀនយើងត្រូវបរៀនតាមដំណើរពីមួយមួយទៅមួយអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ដឹងថាអូខ្ញុំចង់ធ្វើតកតងជាមួយនឹងរែងរបស់សាសថាសាសណាលេខ1លេខ2លេខ3អញ្ចឹងអាចសួរមកមុនខ្ញុំនឹងធ្វើវីដេអូពិសេសដែលអាចធ្វើឲ្យអ្នកទាំងអស់គ្នាដឹងមុនដោយសារអ្នកទាំងអស់គ្នាមានតែចេះ Excel ហើយក៏តែចង់ធ្វើការងារមួយចំនួនផ្សេងទៀតតែ advanced ជាងហ្នឹងអញ្ចឹងខ្ញុំអាចធ្វើវីដេអូផ្សេងទៀតឲ្យអ្នកទាំងអស់គ្នាមើលអញ្ចឹងបើសិនជាមានន័យថាចង់ដឹងអីផ្សេងអាច comment នៅក្នុង YouTube នឹងបានមកអូខេចឹងនៅក្នុងនឹងយើងមេរៀនបន្តខ្ញុំនឹងបរៀនតកតងជាមួយនឹងការប្រើប្រាស់ cell មួយចំនួននៅក្នុង Excel របស់យើងរបៀបប្រើមកដូចមានន័យថាដូចកន្លែងនេះចឹង
ខ្ញុំចង់ select ខ្ញុំអូសម៉ៅម្នេះប៉ុន្តែសួរថាបើសិនជាខ្ញុំអត់អត់មានម៉ៅខ្ញុំធ្វើម៉េចយើងចុច key control ជាប់មកហើយបន្តអីមិនមែន key control ទេខ្ញុំច្រឡំជាមួយនឹង key control អញ្ចឹងចុចមកយើងចុច save មកយើងអូសវាយើងចុច arrow key អា key 4ចុះក្រោមឡើងលើរបស់យើងហ្នឹងយើងចុចអាខាងស្ដាប់អាទៅស្ដាំទៅអញ្ចឹងវាមកហើយយើងចុចមកឆ្វេងវាមកវិញយើងចុចចុះក្រោមវានឹងអូសចុះក្រោមទៀតឃើញនេះមានតែខ្ញុំអូសទៅស្ដាំខ្ញុំឡើងលើវាឡើងលើដែរឃើញអញ្ចឹងនឹងឲ្យយើងប្រើ key មួយតាក់ទងជាមួយនឹង keyboard យើងប្រើ key save របស់យើងហ្នឹងដើម្បី select key របស់យើងហ្នឹងអញ្ចឹងនៅក្នុងហ្នឹងការងារហ្នឹងគឺខ្ញុំនឹងបង្ហាញការងារមួយចំនួនតាក់ទងជាមួយនឹង Excel ហ្នឹងហើយមួយទៀតអឺដោយសារខ្ញុំអត់ចង់ធ្វើវីដេអូវែងអញ្ចឹងខ្ញុំប្រហែលជាធ្វើតែ10នាទីឯងដោយសារបើសិនជាយើងធ្វើវែងពេកធ្វើឲ្យអ្នកទាំងអស់គ្នាអឺមានន័យថាលោកបាត់ motivation ណាបាត់អញ្ចឹងអ្នកទាំងអស់គ្នាអាចមានណាធុញនឹងវីដេអូអញ្ចឹងយើងធ្វើព្យាយាមធ្វើវីដេអូខ្លីៗហើយនឹងច្រើនឲ្យអ្នកទាំងអស់គ្នាចេះលើផ្នែកមួយមួយហ្នឹងអញ្ចឹងអឺវីដេអូក្រោយខ្ញុំនឹងបង្ហាញចំណុចមួយចំនួនតាក់ទងជាមួយ Excel ឲ្យអ្នកទាំងអស់គ្នាយល់អញ្ចឹងអឺ complete បើសិនជាចូលចិត្តជួយ like វីដេអូរបស់ផង